มุดเข้าไปทำไมติ๊กบอกติ๊กยังบอกติ๊กมาติ๊กมาติ๊กอะไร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 ตุ๊บไปบ้านนู้นไอ้บ้านตุ๊บบ้านตุ๊บไม่ช่วยไปไอ้ตุ๊บชอบกินตุ๊บเลยเจ็บบ้านตุ๊บไปแล้วเจ็บบ้านตุ๊บไปบ้านตุ๊บบ้านตุ๊บหนูแล้วมันบ้าไอ้บ้านทำไมใส่
អត់មកអាចទៅមកមកអាយបាទរបស់នោះមិនជាប់ហ៎គ្រូណាបរិញ្ញាហ៎ទីនេះអាយបាទដីបណៃដាក់នេះនេះអាស្រែកឈឺស្រែកទៅណាអីមកនឹងជួយចាប់តែក៏រត់ក្បាលវាអីចូលខ្លួនចេះឯងមកណាមកមកទឹកមិញហ៎អឺរកមកចឹងពីស្រូវអូយគេអញមើលទាំងនោះដឹងអីហ៎ចាទៅហើយទៅហើយឲ្យចុកឲ្យចុកក្នុងស្រែចុកក្នុងស្រែហ្មងអូខ្លាំងហើយពូខ្លាំងហើយចុះនេះគេមានអាចស្រែមកទៅវិញនោះស្រូវមកហើយលឿនស្រួលចូលផ្លុចចងខំមកដាក់អូចុះចុះអូមកយីនោះចាំមកជួយចូលមកឲ្យបាយទៅវិញងត់អញដាក់ងត់លោកងត់អើងត់ចាក់ត្រីហើយខ្លួនខ្លួនបាយទេរាវទៅស្មោះស្មោះស្មោះដាក់អាគេបាត់មកមកនេះតិចចុះតិចចុះតិចចុះមីឈូនចុះស្នាយនេះបាក់រិញសួរតែទៅបាក់ទីទីអស់ខ្ញុំអរេទុកចេញបាត់នេះនេះទុកចេញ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 អត់ដែរជួយហត់គេមកគេចងបាត់ជិះចងមែនឬតឡាយីវ៉ាពីឈួរអានោះបាច់បោះអានោះបាច់ដល់អានោះបាច់នេះខាងណែទៅត្រីដល់
Nào chụp bay bên không? Chợ trâu. Đây ăn trâu. Wow. Đây nè. Dân tiết á. Disney ở. Chúng ta không thông nặng thùng. Cá rô. Đây kia chứ. Mình đó. Mình đấy. Lâu còn chị ăn chạp. Có cái này rồi. Chạp mini. Vinh. Mình cứ mất cái này. Chụp chân cái đất. Chụp chân cái đất, anh ơi.